បាទសូមជម្រាបសួរពុកម៉ែបងប្អូនប្រិយមិត្តអរគ្នាដែលនិយមតាមដានព័ត៌មានថ្មីថ្មីនិងចំណេះដឹងផ្សេងៗតាមរយៈបណ្ដាញសង្គម YouTube ខណៈពេលនេះផងណាខ្ញុំសូមលើកយកព័ត៌មានថ្មីមួយដែលមានចំណងជើងថាលយអស់ទាស់កែវវាសនាកាន់តែកាក់កបក្នុងការរកស៊ីខណៈសិល្បៈស្ងាត់ឲ្យជ្រាបចចចបាទមិនដឹងថាតើលោកកែវវាសនាដែលជាតារាចម្រៀងនោះគាត់កំពុងតែកាក់កបទៅលើមុខរបររកស៊ីអ្វីទេដែលធ្វើឲ្យឃ្លាតឆ្ងាយពីសិល្បៈនោះសូមពុកម៉ែបងប្អូនប្រិមិត្តអរគ្នាដែលជាแฟนឬក៏យ៉ាងណាសូមជួយជួយ share subscribe ឬពាក្យជាវនិងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីថ្មីប្រចាំថ្ងៃផងដែរលុយអស់ទាស់ការវាសនាកន្តកកបក្នុងការរកស៊ីគណៈសិល្បៈស្ងាត់ឲ្យជ្រាបអីយ៉ាកែវវាសនាកន្តកកបក្នុងការរកស៊ីគណៈសិល្បៈស្ងាត់ជ្រាបដោយដែលប្រិយមិត្តបានជ្រាបហើយថាលោកកែវវាសនាមានភាពមមាញឹកជាមួយនឹងការងាររកស៊ីរបស់ខ្លួនឆ្ងាយពីអាជីពចម្រៀងក៏ពិតមែនតែនៅមានប្រិយមិត្តមិនតិចនោះទេតែងតែនឹករលឹកពីសមត្ថភាពនឹងការបកស្រាយចម្រៀងរបស់លោកជានិច្ចជាមួយគ្នានេះដែរគណៈពេលដែលតារាចម្រៀងប្រុសមានតូចសម្លេងធ្ងន់លោកកែវវាសនាមិនសូវជាលេចមុខនៅលើឆាកប្រគំតន្ត្រីជាញឹកញាប់ក៏ដោយតែតារាចម្រៀងប្រុសរូបនេះបែរជាមានសន្ទុះក្នុងការរកស៊ីរបស់ខ្លួនកាន់តែខ្លាំងឡើងទៅវិញកាលពីថ្មីថ្មីនេះនៅលើបណ្ដាញសង្គមគណនី Facebook ជាផ្លូវការរបស់តារាចម្រៀងប្រុសលោកកែវវាសនាបានបង្ហោះរូបភាពជាច្រើនសន្លឹកពីការតុបតែងហាងរបស់ខ្លួនមើលទៅពិតជាស្អាតនិងធំខ្លាំងតែម្ដងទទួលបានការចាប់អារម្មណ៍ពីแฟนៗរបស់លោកជាច្រើនមែនទែនគួររំលឹកផងដែរបាទទោះបីជាលោកកែវវាសនាមានភាពមមាញឹកជាមួយនឹងការងាររកស៊ីរបស់ខ្លួនខ្លាំងយ៉ាងណាក៏ដោយលោកនៅតែបន្តការងារសិល្បៈដដែលដើម្បីបំរើអារម្មណ៍ទស្សនិកជនដែលជាអ្នកគាំទ្ររបស់លោកនាពេលកន្លងមកបាទសូមអរគុណសូមជម្រាបលាដល់ពុកម៉ែបងប្អូនប្រិយមិត្តអស់គ្នាបាទ